សរមួយចំនួនទៀតអញ្ជើញមកត្រៀមត្រាមីសិតសោកសាទាំងប្រុសទាំងស្រីខ្ញុំបាទជាកូនសិស្សលោកគ្រូពេជ្រសរ៉ាត់ឈ្មោះសាប៉ុណ្ណាពុទ្ធភាពរភាវេណៈតោកាពុទ្ធភាពនៃប្រពុតគ្រប់ព្រះអង្គសត្វធម្មមាន
នុភាពពេលអ្នកដល់អានុភាពនៃពធតពួងសកសង្ឃានុភាពពេលអ្នកដល់អានុភាពនៃប្រសពតពួងសោតេខោសោនិរន្តរៈសូមសេរីសួស្តីគ្រប់ប្រការចូលមានដល់អ្នកគ្រប់រូបាកុំបីឃ្លានឡើយហើយអេអេចុបីសាបណ្ណាសូមលើកដៃគោរពលាហើយ Thank you.